ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិមួយវិញទៀតក្នុងនោះគឺកីឡាករម៉ូទីញ៉ូបានសុទ្ធមួយគ្រាប់ចុងបងជួយឲ្យក្រុមវ៉ុលវើបានយកឈ្នះក្រុមមែនជីស្ទើយូណៃតេដនិងបញ្ចប់ភាពលេងមិនចាញ់របស់ក្រុមមែនជីស្ទើយូណៃតេដផងដែរមួយគ្រាប់នៅនីតិ82របស់កីឡាករចៅម៉ូទីញ៉ូជួយឲ្យក្រុមវ៉ុលវើហាំតុនវ៉ាន់ដឺរ៉ាបានយកឈ្នះក្រុមម្ចាស់ផ្ទះមែនជីស្ទើយូណៃតេដមួ
ដែលក្រុមចចកខ្មៅ Wolver រកបានជាជំនះនៅក្នុងទឹកដីផ្ទះរបស់ក្រុម Manchester United គិតចាប់តាំងពីឆ្នាំ1980និងជាការសង្គ្រោះបាល់បានយ៉ាងល្អផងដែរពីអ្នកចាំទីចូសាននៅក្នុងម៉ោងបន្ថែម5នាទីបង្ក្រប់នោះផងដែរក្រុម Wolver បានធ្វើការគ្រប់គ្រងការប្រកួតស្ទើរទាំងស្រុងសម្រាប់វគ្គទី1មកត្បិតរកបានតែមួយគ្រាប់នៅខ្វះ8នាទីដល់ម៉ោងបញ្ចប់នោះនៅពេលដែលគ្រាប់មិនទំនងជាការកាត់ឡើងរបស់ Moutinho នៅពេលខ្សែការពារកណ្ដាល Phil Jones រារាំងពេលរូគេបានអវត្តមានជិត2ឆ្នាំមកនេះដោយសារបញ្ហារបួស Jones ដែលបានកើនវ័យ35ឆ្នាំទៅហើយនោះបានតែតបាល់ចេញពីប្រអប់គ្រោះថ្នាក់តែធ្លាក់មកត្រូវ Moutinho និងសុតបញ្ចូលទីបានសម្រេចដែលជាគ្រាប់ដំបូងរបស់គេផងដែរគិតចាប់តាំងពីខែកុម្ភៈឆ្នាំ2021មកអ្នកគាំទ្រ Wolver បានហូរកញ្ជ្រៀវពេញកីឡដ្ឋាន Old Trafford នៅពេលលោកអញ្ញាកណ្ដាលបានលើកកញ្ចែបញ្ចប់ការប្រកួតត្បិតក្រុមរបស់ពួកគេបន្តឈរនៅលើរៀងទី7ក្នុង Premier League ជាបន្តអាសន្នក្តីក៏មានកម្លាត22ពិន្ទុពីក្រុមកំពូល Manchester City និងនៅសល់2ប្រកួតក្នុងដៃថែមទៀតផងនឹងនាំមុខ Manchester United ដែលឈរនៅលើរៀងទី8ជាមួយនឹង3ពិន្ទុទៀតផងដែរ